នៅលននាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសបន្តពង្រឹងអំណាចនិងគ្រប់គ្រងកូនប្រុសច្បងរបស់លោកយ៉ាងពេញទំហឹងឲ្យស្នងដំណែងនាយករដ្ឋមន្ត្រីបន្តពីលោកមន្ត្រីចាស់ខ្ពស់បកប្រឆាំងនិងអ្នកវិភាកចាត់ទុកថាការប្រកាសរបស់លោកហ៊ុនសែននេះគឺឆ្លបបិញ្ចាំងកាន់តែច្បាស់ថាលោកកំពុងតែដឹកនាំកម្ពុជាឈ្មោះទៅរកការដឹកនាំបែបតវងត្រកូលចាលននាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះបន្តទៀតបន្តិចទៀតនេះ ជាលននាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសហរដ្ឋអាមេរិកបន្តជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបង្ហាញដំណាភៀបពេញលិញចំពោះគម្រោងអភិវឌ្ឍមូលដ្ឋានកងតបជើងទឹករៀមដើម្បីជាប្រយោជន៍ដល់គ្រប់ភៀគីការបញ្ជាក់បែបនេះគឺធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសនៅថ្ងៃទី2ខែធ្នូនេះថាលោកឈប់នយោបាយអំពីបញ្ហាមូលដ្ឋានតបជើងទឹករៀមនោះទៀតហើយហើយក៏មិនអនុញ្ញាតឲ្យមានទស្សនកិច្ចទៅកាន់ទីនោះទៀតដែរចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវិរាយ ស្ថានទូតសហរដ្ឋអាមេរិកនៅតែស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យបញ្ ha ญដំណាភៀបចំពោះគម្រោងអភិវឌ្ឍនៅមូលដ្ឋានតពជើងទឹករៀមក្រោមជំនួយឧបត្ថម្ភពីប្រទេសចិនអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោកឆាតរ៉ូដាម៉ាយ៉ឺប្រាប់វិទ្យុអាស៊ីសេរីតាមខ្សែអេឡិចត្រូនិកឬអ៊ីមែលនៅរសៀលថ្ងៃទី2ខែធ្នូថាសហរដ្ឋអាមេរិកលើកទឹកចិត្តឲ្យរដ្ឋាភិបាលកម្ពុជាមានដំណាភៀបពេញលេញពីគូលបំណងធម្មជាតិ នឹងវិសាលភាពនៃគម្រោងនៅមូលដ្ឋានតបជើងទឹករៀមព្រមទាំងទួលនីតិរបស់យោធាចិនក្នុងការសាងសង់ដែលបង្កើនក្តីបារម្ភអំពីគូលបំណងនៃការປັບປ rost មូលដ្ឋានតបជើងទឹកនោះលោកបញ្ជាក់ទៀតថាវត្តមានយោធាចិនផ្ដាច់មុខនៅមូលដ្ឋានតបជើងទឹករៀមនិងគម្រាមកំហែងដល់ស្វ័យភាពរបស់កម្ពុជានិងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខដំណំលោកឆាតរ៉ូដាម៉ាយសង្កត់ធ្ងន់ថាការរៀបចំដំណើរទស្សនកិច្ចប្រកបដោយដំណាភិបពេញលិញ ប្រទេសកម្ពុជាមូលដ្ឋានតបរាមនឹងផ្ដល់អត្ថប្រយោជន៍ដល់ប្រទេសកម្ពុជាប្រទេសជិតខាងនិងអាស៊ានកាន់តែទូលំទូលាយអំពីគម្រោងនោះដែលជួយដល់ការតបព្យាបាលរយៈពេលវែងសម្រាប់ដំបានទាំងមូលស្ថានទូតសហរដ្ឋអាមេរិកបញ្ចេញសារបែបនេះក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនៅព្រឹកថ្ងៃទី2ខែធ្នូក្នុងពិធីសម្ពោធសមិទ្ធផលនានានៅខេត្តព្រះសីហនុថាលោកឈប់និយាយអំពីបញ្ហាមូលដ្ឋានតបរាមនោះទៀតហើយ លោកនីជ័យលេឡាំដោយកំហឹងថាលោកមិនអនុញ្ញាតឲ្យមានដំណើរទស្សនកិច្ចទៅកាន់ទីនោះទៀតទេហើយលោកចោតសួរអំពីទួលនេទីនិងភារកិច្ចរបស់អ្នកដែលចាំទៅពិនិត្យទីតាំងយោធានោះថែមទៀតណ៎ណាចង់សុំទៅទស្សនកិច្ចឲ្យបាច់ឲ្យទៅទៅព្រោះកំពងផៃរៀមមិនមែនជាកន្លែងចៅនួយចៅផ្លោះទេណ៎ចង់ថាម៉េចថារើឲ្យទៅមើលហើយមិនអស់ចិត្តណ៎ចង់ទៅឆៃឈីណ៎ដើរតួជាស្អីខ្ញុំឲ្យទៅទស្សនកិច្ច ហើយទៅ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 ទស្សនកិច្ចវាខុសពីការចុកធ្វើអន្តរការកិច្ចឬឆៃខេតហើយដល់ដល់អរិយភារកិច្ចទៅផងកាលពីខែមិថុនាកន្លងទៅមន្ត្រីអនុព័ន្ធយោធាអាមេរិកបានទៅបំពេញទស្សនកិច្ចនៅមូលដ្ឋានតបជើងទឹករៀមប៉ុន្តែបានបញ្ឈប់ដំណើរទស្សនកិច្ចវិញភ្លាមភ្លាមបន្ទាប់ពីនឹងថាភ្នាក់ងារកម្ពុជាមិនអនុញ្ញាតមើលច្រើនកន្លែង មន្ត្រីអាមេរិកបានស្នើឲ្យភៀកីកម្ពុជារៀបចំដំណើរទស្សនកិច្ចថ្មីឡើងវិញឲ្យបានឆាប់បំផុតព្រោះតែរហូតមកដល់ដើមខែធ្នូនេះរដ្ឋាភិបាលកម្ពុជាមិនទាន់អនុញ្ញាតឲ្យអនុព័ន្ធយោធាអាមេរិកចុះទៅពិនិត្យមូលដ្ឋានទ័ពរាមនោះម្ដងទៀតនៅឡើយទេ។ការបញ្ចេញប្រតិកម្មខឹងសម្បាររបស់លោកហ៊ុនសែននៅពេលនេះទំនងជាលោកចង់ឆ្លើយតបទៅនឹងសហរដ្ឋអាមេរិកដែលបានប្រកាសដាក់ទណ្ឌកម្មលើឧត្តមសេនីយ៍ផ្កាយ4ពីររូប។ គឺអក្យនិយុសសัมភារៈបច្ច័យកទេនៃក្រសួងការពារជាតិគឺលោកចៅភិរុននិងមេតបជើងទឹកលោកទាវវិញពះពួននៅនឹងអង្គើពុករលួយក្នុងគម្រោងអភិវឌ្ឍមូលដ្ឋានតបរៀមទីដែលមានការសង្ស័យអំពីវត្តមានយោធាចិននៅកម្ពុជាទោះយ៉ាងណាអ្នកតាមដានស្ថានការណ៍នយោបាយយល់ថាការឆ្លើយតបបែបនេះនឹងធ្វើឲ្យទំអ្នកទំនងលើវិស័យយោធារវាងកម្ពុជានិងអាមេរិកកាន់តែតានតឹងមួយកម្រិតទៀត អ្នកសិក្សាស្រាវជ្រាវជ្រាវជ្រាវនៅក្នុងវិទ្យាស្ថានគម្ពីរសម្រាប់សហប្រតិបត្តិការនឹងសន្តិភាពលោកវ៉ាន់ប៊ុនណាថ្លែងថាសហរដ្ឋអាមេរិកនិងចៅស៊ូកម្ពុជាបន្តទៀតពាក់ព័ន្ធនឹងបញ្ហាមូលដ្ឋានទួតរៀមនេះព្រោះវាជារឿងសន្តិសុខដំបន់ម្យ៉ាងវិញទៀតរដ្ឋាភិបាលក៏ត្រូវមានកតាបកិច្ចបកស្រាយជូនបរតខ្លួនឯងដែរព្រោះនេះជារឿងសន្តិសុខជាតិដែលប៉ះពាល់ទៅដល់អនាគតរបស់ប្រជាគាត់ លោកវ៉ាន់ប៊ុនណាសង្កត់ធ្ងន់ថាការប្រកាសរបស់ប្រមុខរដ្ឋាភិបាលថាឈប់និយាយអំពីបញ្ហាមូលដ្ឋានតួបរៀមនេះមិនមែនជាដំណោះស្រាយនោះទេប៉ុន្តែវានឹងបង្កឲ្យមានមន្ទិលសង្ស័យកាន់តែខ្លាំងវាធ្វើឲ្យសាររដ្ឋអាមេរិកទាំងមានការតែមានចងល់ឬក៏មាន រដ្ឋមន្ត្រីសង្ស័យការក្ពុះទៅលើបញ្ហាពីបដែលអាចកើតមានឡើងនៃវត្តមានយោធារបស់ចិននៅកម្ពុជាអញ្ចឹងហើយវាធ្វើឲ្យមានការតាមដានរវាងរដ្ឋដំណែងកម្ពុជានិងសារព័ត៌មានជាពិសេសរវាងរដ្ឋដំណែងអាស៊ានជាមួយនឹងសារព័ត៌មានបណ្ដាដោយសារកម្ពុជាត្រូវធ្វើជាប្រចាំតាំងពីឆ្នាំ2022តទៅហើយជារួមវាធ្វើឲ្យស្ថានភាពក្នុងតំបន់វាអាចមានការតាមដានការដេកខ្លាំងមួយក៏កើតទៀតផងដែររដ្ឋាភិបាលលោកហ៊ុនសែននៅរងការចោទប្រកាន់ថាបានលួចកិច្ចប្រឹងប្រែងសម្ងាត់ជាមួយប្រទេសចិនកុំនេះ ដើម្បីអនុញ្ញាតឲ្យកងទ័ពជិនបោះទីតាំងឈរជើងលើទឹកដីខ្មែរសារព័ត៌មានល្បីឈ្មោះរបស់សហរដ្ឋអាមេរិក The Wall Street Journal បានរាយការណ៍ពីខែកក្កដាឆ្នាំ2019ថាកិច្ចព្រមព្រៀងសម្ងាត់នោះបានអនុញ្ញាតឲ្យកងទ័ពជិនគ្រប់គ្រងកំពង់ផែតបជើងទឹករៀមផ្ដាច់មុខរហូតដល់ទៅ30ឆ្នាំហើយកិច្ចព្រមព្រៀងនេះអាចបន្តរៀងរាល់10ឆ្នាំម្ដង រដ្ឋាភិបាលកម្ពុជានឹងចេញបានចេញមុខបដិសេធព័ត៌មាននេះជាច្បាស់លាស់ក៏ប៉ុន្តែរបាយការណ៍ចុងក្រោយបញ្បង្ហាញថាហេដ្ឋារចនាសម្ព័ន្ធជាច្រើននៅក្នុងមូលដ្ឋានទ័ពជើងទឹករៀមរួមមានអាគារផ្លូវនិងប្រព័ន្ធលូជាដើមត្រូវបានគេសាងសង់ជាបន្តបន្ទាប់ក្រោមកំរូងជំនួយរបស់ចិននាងខ្ញុំសូជីវីវិទ្យុអាស៊ីសេរីរដ្ឋធានី Washington ចូលលោកលោកស្រីកញ្ញាប្រិយមិត្តអ្នកស្ដាប់អ្នកទស្សនាការផ្សាយរបស់វិទ្យុអអាស៊ីសេរីទាំងអស់ជាទីមេត្រីចាត់សម្ព័ន្ធភាពរវាងលោកកម្មសុខានិងលោកសំរងសីកាន់តែប្រេះស្រាំពិបាកនិងស្ដារឡើងវិញទូបីជាភាកីលោកសំរងសីបន្តប្រកាសថាលោកនិងលោកកម្មសុខានៅតែជាមនុស្សតែមួយក្តីតើអនាគតគណៈបកសង្គ្រោះជាតិនឹងទៅជាយ៉ាងណាចាសូមលោកលោកនាងរងចាំស្ដាប់និងទស្សនានេតិវិទ្យាអ្នកស្ដាប់វិទ្យុអអាស៊ីសេរីអំពីបញ្ហានេះនៅរយៈ3ថ្ងៃស្អុកទី3ខែធ្នូស្អែកនេះកុំបីខ រនាងមានជាសំណួរឬកម្មតិយបល់មកកាន់គណៈកម្មាធិការយើងសូមលោកលោកស្រីរនាងដាក់លេខទូរស័ព្ទរបស់អ្នកលោកអ្នកនៅក្នុងក្រុមខមមិនឬក៏ប្រអប់សារ Messenger Facebook អាស៊ីសេរីនិង YouTube ដែលកំពុងផ្សាយផ្ទាល់នេះឲ្យក្រុមការងាររបស់យើងនឹងហៅត្រឡប់ទៅលោករនាងវិញចា៎សូមអរគុណអាស៊ីសេរី យ៉ាងណោរនាងកញ្ញាប្រិមិតជាទីមេត្រីជាតតងទៅនឹងការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅនេះវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសបន្តពង្រឹងអំណាចនិងគាំទ្រកូនប្រុសច្បងរបស់លោកយ៉ាងពេញទំហឹងឲ្យស្នងតំណែងនាយករដ្ឋមន្ត្រីបន្តពីលោកមន្ត្រីជាន់ខ្ពស់គណៈបកប្រជាឆាំងនិងអ្នកវិភាកចាត់ទុកថាការប្រកាសរបស់លោកហ៊ុនសែននៅពេលនេះគឺឆ្លបបញ្ចាំងកាន់តែច្បាស់ថាលោកកម្ពុជានាំកម្ពុជាឈ្មោះទៅរកការដឹកនាំបែបតវងត្រកូលចាប់ពីរដ្ឋធានី Washington លោកទីនហ្សាការីយ៉ារ លនសនប្រកាសជាថ្មីម្ដងទៀតថាលោកកំពុងបន្តពង្រឹងអំណាចនិងគាំទ្រពេញលេញដល់កូនប្រុសច្បងរបស់លោកឲ្យឡើងជានាយករដ្ឋមន្ត្រីបន្ទាប់ពីលោកតាមរយៈការបោះឆ្នោតប៉ុន្តែលោកមិនទាន់បញ្ជាក់អនាគតពិតប្រាកដនៅឡើយទេ។លោកមណែតដល់បច្ចុប្បន្នជាមេបញ្ជាការកងទ័ពជើងគោកនិងជាសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈបកប្រជាជនកម្ពុជាលនសនដែលជាមេដឹកនាំកាន់អំណាចយូរជាមេដឹកនាំដដែលទៀតនៅក្នុងសម្ព័ន្ធរូបនេះថែមទាំងនិយាយក្នុងន័យបាត់ផ្លូវលោកសោកខេងលោកទៀបាញ់ រដ្ឋមន្ត្រីក្រសួងការបរទេសនិងអបអនិរដ្ឋមន្ត្រីយឹមឆៃលីថាមន្ត្រីកម្ពូលនៃគណៈបកកណ្ដាលទាំងបីរំនេះមិនអាចឡើងធ្វើជានាយរដ្ឋមន្ត្រីបានទេដោយຕົកឲ្យកានទូននេតិដូចសប្ដាហ៍នេះរហូតដល់វេលាចាស់ជូរីហើយលៀលែងពីតំណែងជាមួយគ្នាតែម្ដងលូនសិនបន្តថាបើសិនជាលោកសខេងលោកទាបាញ់ឬលោកយឹមឆៃលីឡើងធ្វើជានាយរដ្ឋមន្ត្រីដដាលគឺលោកសុកចិត្តនៅកានតំណែងជានាយរដ្ឋមន្ត្រីខ្លួនឯងជ្រុលជាង plan ក្នុងវិធីសម្ពោធដែរឲ្យប្រើប្រាស់នៅសមត្ថផលជីវចរានក្នុងខេត្តប្រសេះហនុនៅថ្ងៃទី2ធ្នូលុះហ៊ុនសែនក៏បានប្រកាសណែនាំឲ្យលុះហ៊ុនម៉ាណែតឲ្យធ្វើអភិបាលល្អដើម្បីប្រកួតប្រជែងយកតំណែងនាយរដ្ឋមន្ត្រីផងដែរប្រកាសថ្ងៃនេះឲ្យច្បាស់កុំឲ្យវាពិបាកវិភាកព្រោះបើនៅបិទបាំងបិទបាំងចុះឡើងចឹងឥឡូវអាណาคតនៅពេលក្រោយហ៊ុនសែនហ៊ុនម៉ាណែតមួយជាបេក្ខភាពក្នុងចំណោមបេក្ខភាពនាយរដ្ឋមន្ត្រីមិនមែនតែប្រ្នាក់ទេប៉ុន្តែបានត្រូវការការគ្រប់គ្រងពីឲ្យវាពេញលិចគឺហ៊ុនសែន ប hay... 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 anh... hay... hay diffuser... ើហើយធ្វើអញអញជួយហ <sharp> ើយហើយហ <sharp> ើយ <và> ធ <weddings> <sharp> ្វ <sharp> ើអញហើយជឿហើយជឿមិនចេះមកហ៊ុនសែនមានថ្ងៃងប់ថ្ងៃចាស់ហើយចំពោះមានកូនមិនក៏មកឲ្យធ្វើបដអត់ទៅលន់សានធ្លាប់បង្ហើបជាច្រើនដងឲ្យថាលោកកម្ពុជាជួយជ្រោមជ្រែងកូនរបស់លោកឲ្យស្ណងតំណែងជានាយករដ្ឋមន្ត្រីហើយបន្តមកលោកហ៊ុនម៉ាណែតចាប់ដើមមានទូរនតិសំខាន់សំខាន់ជាបន្តបន្តទាំងនៅក្នុងជួបបកនិងជួបកងតបទោះជាតាមរាជសម្ព័ន្ធគណៈបកបតិជនដល់អាចស្ណងតំណែងជានាយករដ្ឋមន្ត្រីបានគឺលោកសកខេង រដ្ឋមន្ត្រីគសុមហាផ្ទៃនិងជាអនុប្រធានគណបកប្រជាជនកម្ពុជាក្រៅពីប្រកាសគមត្រួតគូនឲ្យស្នងដំណိုင်းជានយោបាយមន្ត្រីនេះលោកសែនក៏បញ្ចេញប្រតិកម្មខ្លាំងៗថាសញ្ញានៃការបែកបាក់គ្នារវាងមេដឹកនាំគណបកសង្គ្រោះជាតិលោកសំរងសីនិងលោកកម្មសាខានោះគឺមិនមែនលោកជាអ្នកបំបែកនោះទេលោកអះអាងថាករណីលោកកម្មសាខាជົບក្តីក្តាំក្នុងតុលាការគឺជាការអនុវត្តច្បាប់ពលគឺមិនមែនជាការដាក់សម្ពាធឬគំ ਨੀ បពីលោកនោះទេ មិនក៏ចាំបាច់មកបន្ទោសគេអញ្ចឹងពួកហ្អែងនេះខោយធ្វើឲ្យគេប្របៃបានអញ្ចឹងហ៊ុនសែនខ្លាំងជាងតោវត្តភ្នំទៀតប្របៃពួកហ្អែងបាននោះបើវាភ្លឺណាហើយវាបាយឲ្យរងាប់ទៅពួកហ្អែងគ្រឿតងៃហោះទេស្អីក៏ហ៊ុនសែនស្អីក៏ហ៊ុនសែនអញ្ចឹងហ៊ុនសែនទៅជាម្ដងដែលខ្លាំងមហាអស្ចារ្យតែប្របៃពួកហ្អែងបាននោះពួកហ្អែងតោះគ្នាហ្អីតើរឿងអីមកតកតងជាមួយអញ តកម្មរបស់លោហុនសែននេះគឺបន្តពីលោកកម្មសខាកាលពីថ្ងៃទី28ខិកាបានបង្ខំសាអក្រមលោកសងរងស៊ីឈប់យកឈ្មោះក្នុងរូបភាពរបស់លោកទៅភ្ជាប់នឹងសកម្មភាពរបស់ខ្លួននៅថ្ងៃដដែលនោះលោកសងរងស៊ីបង្ខំសាតបថាសាររបស់លោកកម្មសខានេះធ្វើឡើងក្រមរាភិបកម្មរៀបកំហាយងរបស់លោហុនសែនដល់ភ័យការអាកិភាពគ្នានៅអ្នកប្រជាធិបតេយ្យខ្មែរនិងបានចាប់យកលោកកម្មសខាធ្វើជាចំណាប់ខ្មាំងបន្ទាប់មកលោកកម្មសខាបានបង្ខំសាថាអ្វីដែលលោកបានធ្វើ គឺជាឆន្ទៈរបស់លោកមិនមានអ្នកគម្រាមឬបង្ខំអ្វីនោះឡើយឆ្លើយតបនឹងករណីនេះអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមួសង្ហួរថ្លែងថាគណៈបក្សសង្គ្រោះជាតិគ្មានការបាយបាក់គ្នានោះទេហើយលោកកឹមសុខានៅប្រតិភពប្រធានបកដដាលនឹងចម្រាញ់ឲ្យតុលាការបណ្ដឹងសវនាកាកាត់ដីលោកកឹមសុខាជាបន្តចន្ទឹមគ្នានេះអ្នកស្រីជឿថាករណីលោហុនស াইন ប្រកាសឲ្យលោហុនមណែតស្នងតំណាងជានាយរដ្ឋមន្ត្រីបន្តពីឪពុកនេះនឹងធ្វើឲ្យបកកាន់អំណាច នឹងរងគោករង្កើបតៃខ្នងនឹងជាការឆ្លបបញ្ចាំងពីអំណាចបដិការតវងត្រកូលអនុប្រធានគណៈបកប្រចាំរំនេះបានតតថាបើសិនជាលោកហ៊ុនសែនផ្ទៃអំណាចឲកូនតាមរយៈការបោះឆ្នោតខ្លាំងៗដោយគ្មានវត្តមានគណៈបកសង្គមជាតិចូលរួមគឺបញ្ហានថាលោកហ៊ុនសែននឹងកូនប្រុសជាមនុស្សកំសានឹងកាន់តែធ្វើឲ្យកម្ពុជារងសម្ពាធធនធ្ងន់បន្ទ ائم ទៀតពីក្រុមប្រទេសប្រជាធិបតេយ្យធំធំ assessment របស់លោកហ៊ុនសែនមានភាពខុសគ្នាអារម្មណ៍គាត់មិននឹងនោះទីមួយមិនគួរដឹកនាំប្រទេសជាតរទៅទៅទីពីរសូមឲ្យលោកហ៊ុនម៉ាណែតប្រកាសជាផ្លូវការទៅថាលោកឪពុកទុកឲ្យខ្ញុំជាអ្នកធ្វើសការសម្ដែងឲ្យខ្ញុំចង់ចូលរួមនៅក្នុងការបោះឆ្នោតមួយដល់ជារីត្រឹមត្រូវនឹងយុទ្ធសាស្ត្រខ្ញុំចង់ប្រកួតជាមួយនឹងគណៈសង្គមជាតិនិងបែបធៀបយ៉ាងណាយនៃគណៈសង្គមជាតិដែលមានគីឡូដោយខ្ញុំឬលើសពីខ្ញុំខ្ញុំហ៊ានប្រកួតឲ្យលោកម៉ាណែតអាចថាឲ្យលោកម៉ាណែតក៏ជាមនុស្សដែល ក្តីហើយរៀនសូត្រខ្ពស់លោកប៉ណេតជាអ្នកធ្វើសេចក្តីសម្ដេចនៅជោគវាសនាជួនឯកទុកឲ្យប្រជារដ្ឋជាអ្នកជ្រើសរើសទៅទៅចាប់រឿងហិចលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសលម្អែងនឹងកិច្ចការឲ្យកូនប្រុសស្រីរបស់លោកកានកាប់ចិញ្ចានទាំងនៅផ្នែកយោធារដ្ឋសភានិងកាប់ក្រាប់អំណាចចំណុយនៅក្នុងប្រទេសកម្ពុជាកតាទាំងនេះហើយដល់នេះវិភាកតាំងតើលើកឡើងថាលោកហ៊ុនសែនបានត្រៀមជាយូរមកហើយនៅផែនការស្នងតំណែងតាពូចនេះ នីតិវិធីនយោបាយចាស់របស់សាមដិតឡៅមកហើយថ្លែងថាការប្រកាសរបស់លោកហ៊ុនសែននៅពេលនេះគ្មានអ្វីផ្ញាក់ផ្អើលនោះទេព្រោះគេបានដឹងដម្រុយនៃការប្តីអំណាចឲ្យកូនតាំងពីយូរមកហើយលោកយល់ថាមូលហេតុដែលលោកហ៊ុនសែនប្រកាសអាការៈជាផ្លូវការតែមណែឯងឲ្យលោកហ៊ុនម៉ណែតស្នងតំណែងជានាយករដ្ឋមន្ត្រីនៅពេលនេះតំណែងជាលោកមុំម៉ៅដោយសារតែក្នុងជួបបាក់មិនទាន់មូលមតិគ្នាទាំងស្រុងចំពោះបក្ខភាពលោកហ៊ុនម៉ណែតម្យ៉ាងវិញទៀតលោកសន្តានថានៅពេលដែលលោកហ៊ុនសែន និយាយចំនួនលោកសខេងអំពីការស្នើដំណိုင်းនៅលើវេទិកាសាធរណាបែបនេះគឺគ្មាននរណាម្នាក់ហ៊ានប្រកាសឬចំទួតនោះទេ យើងដូចជាសមមពូចផងដែរទេការខ្ញុំថាម្ដងស្នេយហ៊ុនម៉ាណែតអាចទៅស្នងពួកលោកបានតែគាត់ត្រូវបង្ហាញនៅគុណសម្បត្តិដាច់ដោយពីពួកលោកមានន័យយ៉ាងម៉េចគឺថាគាត់ច្រើនឲ្យដាច់ចាញ់មកជាពិសេសគឺក្នុងវិស័យនយោបាយហ្នឹងមានគូនចំហឲ្យមានតែគណិតគឺកូននយោបាយឯងចឹងទៅឲ្យដាច់ហ្នឹងអញ្ចឹងទេគេនឹងថាគាត់ក្លាសពីមួយទៅមួយទេគឺគឺតែគូននយោបាយហើយនៅការដំណំទៅនៅត代ចឹងទៅឲ្យមានការលម្អ ដូចជាឯកសារឆ្នាំ2013នេះគឺដូចជាប្រជាប្រណនគីមិនពេញចិត្តបណ្ឌិតឡាយបង្ហាយបន្តថាមកទល់ពេលនេះលោកមិនតន់មើលឃើញថាលោកហ៊ុនម៉ាណែតមានកំណត់នយោបាយថ្មីឬអត្តសញ្ញានដាច់ដលៃពីឪពុករបស់លោកនៅឡាយទេចំពោះករណីរបស់លោកហ៊ុនសែនថាលោកមិនបានបង្កើតសម្ព័ន្ធភាពមេត្តាណោមគណៈបកប្រជាឆាំងនោះនេះវិភាគនយោបាយរបបនេះអះអាងថាលោកមិនជឿនោះទេ អានឹងវាច្បាស់ហើយអត់ទៅហើយឯដែលថាឯនឹងកំស្ខានេះគាត់នៅក្រៅកាតហើយចពៀតណាពីរូបនយុក្របតាយើង1បាទចារូបមានការចាប់ចងប្រដឹងផ្ដោតអីនោះណាគុំខាំងអីនេះហេរបៀបគុំខាំងទៅទៀតបាទចាបាទហ្នឹងគឺនឹងបដិស័យថាអត់មានគេថាគេអត់អត់ជឿទេបាទចាណាហើយមួយទៀតយើងក៏ទៅមើលតែតកតំណងរាវិរសម្ដេចអតីតជោនឹងអេដាមកំស្ខាជាហោហាឲ្យមកតាំងពីគាត់អឺមុននឹងក៏មុន គាត់បានធ្វើបកកណៈប័ត្រសិទ្ធមនុស្សនិយាយបន្តបន្តមកទៀតមកបាទចា៎ស្របពេលលុហុនម៉ណែតកំពុងទូត្រាយផ្លូវឲ្យលុហុនម៉ណែតលើស្នងតំណែងនេះរដ្ឋាភិបាលរបស់លោកបានបង្កើនការវេបង្ក្រាបអន្តរសាសានលើមន្ត្រីនិងសកម្មជនកណបកសង្គ្រោះជាតិព្រមទាំងអ្នកឯកជនដែលធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យថ្កោលចុះដំ दाब កាន់តែខ្លាំងក្រុមអ្នកខ្លោមើលយល់ថាបើសិនជាលុហុនម៉ណែតស្នងតំណែងពីឪពុកនោះ កម្ពុជានឹងកลายជារបបយោធាតវងត្រកូលព្រះលោហុនសែននិងលោហុនមណែតព្រមទាំងកូនចៅរបស់លោកផ្សេងទៀតគឺជាយោធាដូចគ្នាហើយផ្ទាំងរដ្ឋថតរបស់លោហុនសែនចាប់ផ្ដើមដាក់តាំងនៅទីសាធារណៈដោយប្រទេសប្រដាក់កាតឲ្យទីទៀតដែរលើសពីនេះរដ្ឋាភិបាលលោហុនសែនតាំងពីដើមមកគឺពឹងផ្អែកខ្លាំងទៅលើអំណាចយោធាដើម្បីរ្សាអំណាចនិងកំចិចដៃគូប្រកួតប្រជែងនយោបាយមន្ត្រីបពប្រចាំអ្នកជឿថារលោហុនសែន បានហ៊ានមិនដ ਾਇ អកូនប្រាក់របស់លោកប្រកួតប្រជែងការបោះឆ្នោតតាមវិធីត្រឹមត្រូវជាមួយគណៈបកសង្គរជាតិដើម្បីឈានទៅកាន់ទួនាទីជានាយករដ្ឋមន្ត្រីប្រកបដោយកិត្តិយសនោះទេខ្ញុំធីនសកការីយ៉ាអសិសរ័យប្រធាននេះ វ៉ាសុងតោនចាសលោកលោកស្រីកញ្ញាប្រិយមិត្តអ្នកទស្សនាការផ្សាយទាំងអស់ជាទីមេត្រីចាតតតងទៅនឹងសេចក្តីរាយការណ៍របស់លោកទីនសាការ្យានេះគឺយើងមានសម្ភារផ្ទាល់មួយចាសជាមួយអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវ័នកម្ពុជាគឺលោកគៀនបន្លកដែលលោកនឹងចូលមកសម្ភារផ្ទាល់បន្ថែមជួយបញ្ហានេះចាសូមជំរាបសួរគៀនបន្លកចាបាទជំរាបសួរបងស្រីខសណនហើយជំរាបសួរបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសទីក៏រួមបាន ចាអ៊ំគៀនព័ត៌មានបានលឺហើយថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកនិងប្រកុលតំណែងជានាយករដ្ឋមន្ត្រីនឹងគឺថាឲ្យទៅកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតចម្ពោះសំណួររបស់ខ្ញុំតំបងនឹងចង់ឲ្យបានជាយុទ្ធសាស្ត្រពីខាងយុវជនជាពិសេសបណ្ដកដែលតំតាមតាមដានឆ្លាប់មើលបញ្ហាសង្គមនឹងតើយល់ឃើញយ៉ាងម៉េចដែរចំពោះការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះចា បាទចំពោះការប្រកាសរបស់លោកអយុធរងជ័យហិសាននៅខែទី2ខែធ្នូនៅពេលដែលអសំណិទ្ធអយុធរងជ័យហិសាននឹងចេញពោតសំណិទ្ធផលនៅខេត្តប្រទេសនោះហើយចំពោះខ្ញុំគិតថាដូចជាមិនមានអ្វីថ្មីទេបាទព្រោះអីគឺត្រូវសម្ដាប់បានគ្រៀបចំជឿព្រួលរួចទៅហើយក្នុងការឲ្យលោកឧត្តមចំណៃហ៊ុនម៉ាណែតនោះគឺស្នងតំណែងទីគាត់បាទ ហ uh, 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 um, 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 uh, ើយលោកគឺជាតាមមួយដែលប្រាប់ទៅកាន់មេវិធាថាអឺអ្នកដែលបន្តវិញពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺឧត្តមចិន័យហ៊ុនម៉ាណែតបាទចាហើយខ្ញុំខ្ញុំមួយជិតខ្ញុំទួលថាចំពោះអឺការដែលតាមតាំងរបស់ហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបន្តវិញហ្នឹងក៏ជាការបើកឱកាសមួយឲ្យយុវជនជំនាន់ក្រោយបាទក្នុងការ បញ្ហានេះគឺជាសមត្ថភាពដែរក៏ប៉ុន្តែយើងនៅឃើញថាត้านនៅពេលដែលអឺគំនិតយុទ្ធរដ្ឋត្រីហ៊ុនសែនក៏ប្រកាសថានឹងរៀបចំអឺការបោះឆ្នោតមួយដើម្បីឲ្យលោកឧត្តមស្នៃហ៊ុនម៉ាណែតឡើងជានាយកគណត្រីអញ្ចឹងហើយអឺតើរដ្ឋភិបាលរៀបចំប្រើយុទ្ធសាស្ត្រនយោបាយបែបណាដើម្បីឲ្យតម្លាភាព បាទដោយគ្មានភិក្ខុលំពីងជាពិសេសគឺអញ្ញាកដាលអាចគេបាទគឺកោច្បងអាចចាបាទអញ្ចឹងហើយចំពោះខ្ញុំខ្ញុំនៅតែលោកឡាញអំពីការរៀបចំសេណារីយោការប្រកាសនៅពេលនេះគឺមានសេណារីយោពីរបាទទី1គឺគាត់ប្រកាសអំពីកំឲ្យផ្ទៃក្នុងរបស់ប្រជាធិបតេយ្យមានការខនច្រឡំបន្តទៀតថា អ្នកផ្សេងនិងឡាញជានិវិទព័ត៌មានសកបាទដោយសារតែអ្វីមុននោះគឺសម្តេចនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសម្ដងរីកទៅហើយថាលោកដែរសាកសំមកការធ្វើនិវិទរមត្រីនឹងស្ទាបពីគាត់គឺលោកអូនពុនសុនរដ្ឋបាទចា៎ហើយទីណាល្ងីទីទីគឺស្ទាបពីដោយមេផកប្រឆាំងខាងទីគឺលោកកំស្ខានិងអេលិកសាន់ដឺ2ហ្នឹងកំពុងកង់បង្ខាយអំពីសញ្ញានឹងការបបាក់ទីភ្នំ បាទអញ្ចឹងហើយគឺជាឱកាសមួយដែលគាត់ប្រកាសពីការពេញម៉ាច់ទៅឲ្យប្រជាជនច្នៃហ៊ុនម៉ាណែតបាទចាអឺចំណុចនេះដែលពលរដ្ឋបានលើកឡើងនឹងថាហាក់ដូចជាមានសង្ឃឹមថានឹងឲ្យយុវជននឹងអាច មានសង្ឃឹមប្រកួតប្រជែងប៉ុន្តែយើងឃើញថាការប្រកាសដោយប្រព័ន្ធមានប្រសាសន៍ហ្មងអញ្ចឹងថាការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីសំសែនហ្នឹងគឺប្រកាសនៅមុខមន្ត្រីឋានៈជាន់ខ្ពស់ធំធំរបស់លោកតែម្ដងដែលមានតំណែងក្រាក់ក្រាក់ហើយធ្វើការสนับสนุนជាមួយលោកហ្នឹងគឺថាมันឲ្យជាបេក្ខភាពទៅគឺថានយោបាយហ្នឹងបែប ប្រកាសយ៉ាងពេញពេញទំហឹងតែម្ដងថាលោកយឹមឆៃលីលោកសខេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកអបាក់នាយករដ្ឋមន្ត្រីយឹមឆៃលីហើយនឹងមន្ត្រីកម្ពូលកម្ពូលដូចជាលោកទាបាញ់អីចឹងគឺថាมันអាចស្ថិតនៅក្នុងប َيْ កភិបាលជានាយករដ្ឋមន្ត្រីទេតើបន្លកយល់យ៉ាងមិនដែលសំបីតែមន្ត្រីរបស់គាត់ហ្នឹងក៏គាត់ហ៊ានប្រកាសនៅពីមុខហ្នឹងអីចឹងឲ្យมันអនុញ្ញាតឲ្យមានជាឯប َيْ កភិបាលទេតើចំណុចនេះបន្លកយល់ឃើញយ៉ាងណាដែរចា៎ បាទមែនទៅនៅក្នុងកាលៈទេសៈថ្ងៃនេះខ្ញុំទៅនៅពេលដែលគម្រោងរដ្ឋមន្ត្រីហិ ம்ச ានសម្ពុតផលិតផលនានានៅខេត្តតេសេលេខនេះគឺជាការប្រកាសជាសាធារណៈបាទនៅក្នុងនោះគឺក៏មានម न्त्री ក្រៈក្រៈធំធំរបស់រដ្ឋាភិបាលមានលោកជាសម្ដេចសខមានលោកជាលោកស៊ីបាញ់ក៏បានចូលរួមនៅទីនេះដែរហើយយើងឃើញថាលោកព្រមប្រកាសនឹងបានប្រមាណម៉ោងផង គណៈរដ្ឋមន្ត្រីខាងក្រោមចេញញត្តិព្រមព្រៀងក្នុងការគណត្រូលបិសុភាពនយោបាយរដ្ឋមន្ត្រីបន្ទរគឺលោកហ៊ុនម៉ាណែតអញ្ចឹងហើយខ្ញុំគិតថាការប្រកាសនេះគឺសំដេចនយោបាយរដ្ឋមន្ត្រីហ៊ុនសែនគាត់បានទុកច្បាប់ចតទៅលើផ្ទៃក្នុងនៃអំណាចប្រជាធិបតេយ្យក្នុងការបដិវត្តន៍ស្ទេយបំណៃក៏អលុហិមឡៃអញ្ចឹងហើយគាត់តាមបានមកទៅថាបើនៅពេលដែលគាត់ប្រកាសបែបនេះថាបើផ្ទៃក្នុងរបស់សភាប្រជាធិបតេយ្យកម្ពុជានេះ នឹងបាត់បតពេលមានបាព្រមព្រៀតមិនញាប់ព្រមព្រៀតតែគណត្របានចំណៃហ៊ុនម៉ាណែខ្លាំងជានយោបាយអន្តរជាតិហើយខ្ញុំគិតថាសាណារយុនេះនៅក្នុងប្រទេសឥណ្ឌាយើងមួយចំនួនបានរៀបចំរៀបចំរៀបចំទៅទៅឲ្យដូចជាប្រទេសសហគមន៍អរុយអីជាដែរនៅពេលដែលលោកលីខាន់ឌូដែលក៏កាន់ថ្កោលដាក់ជានយោបាយអន្តរជាតិកັບពីឆ្នាំ1965មកដល់ឆ្នាំ1990ក៏បានរៀបចំសាណារយុក្នុងការស្ទេរថ្កោលដាក់ទៅឲ្យកូនរបស់គាត់ របស់តាឯងក៏ប៉ុតែគឺមិនព័ន្ធទេទីទីទេតែពេលនេះគឺក៏បានទៅដំណែងទៅឲ្យលោកគូចកតុងបាទហើយក្រោយមកគូចកតុងក៏បានអឺទេដំណែងជាអតីតប្រធានរដ្ឋមន្ត្រីនៅក្នុងស្ថាប័នប្រជាជននោះក៏ឲ្យលោកលីឈិនឡុងបាទអញ្ចឹងຕົងក្រោយគឺបច្ចុប្បន្នមានឈិនឡុងកំពុងដឹកនាំថ្នាក់អំណាចនៅប្រទេសហានប៉ារ៉ៃអញ្ចឹងហើយការរៀបចំសេនារយោបែបនេះគឺជាសេនារយោមួយដែល បាទខាងខ្ញុំឃើញការស្ទីអំណាចមួយដោយពីម្លៀមភ្នាក់ងារបច្ចេកទេសនៅក្នុងជួរផ្ទៃក្នុងស្បតាបាទចាព្រោះអីបេក្ខជននីរដ្ឋមន្ត្រីតើតែមានការបោះឆ្នោតឯកភាពបច្ចេកទេសក្នុងស្បតាគេអាចឆ្លើយបច្ចេកទេសជានយោបាយរដ្ឋមន្ត្រីបានបាទចា អឺបើសិនជាដូចដែលប្រឡងបានលើកឡើងនឹងថាការប្រកាសអញ្ចឹងបែបមានការមើលទៅมันស្រស់ស្រួលគ្នានៅក្នុងផ្ទៃក្នុងប ක් តើគួរតែមានការធ្វើបែបមួយទៅវិញហើយចង់សួរថាតើក្នុងនាមជាបុគ្គលជានាយករដ្ឋមន្ត្រីនឹងក្រៅពីឧបកខ្លួនឯងជានាយករដ្ឋមន្ត្រីប្រកាសផ្ទៃឲ្យកូនអញ្ចឹងតើតើគួរតែបុគ្គលជានាយករដ្ឋមន្ត្រីនឹងមានលក្ខណៈសម្បត្តិឬក៏មានសមត្ថភាពអ្វីបែបណាដែរនៅក្នុងការបំពេញកាងារក្នុងបែកភិបជានាយករដ្ឋមន្ត្រី បានដើមឡើយពេលគាត់នៅនៅទៅលេឧត្តមសេនហ៊ុនណែខ្ញុំគិតថាតាក់ទងជាបណ្ឌិត្យជនរាជរដ្ឋាភិបាលដែលដំណេញទៅហ៊ុនណែគាត់បានចប់បណ្ឌិតភាសាអង់គ្លេសហើយបានបញ្ចប់សាលាបណ្ឌិតយុធធានអវត្តផងគាត់មិនតែយ៉ាងនេះថាថានៅពេលដែលគាត់ចូលជាបណ្ឌិត្យជនរាជរដ្ឋាភិបាលនិយាយថាថានៅក្នុងទីក្នុងរបស់ស្មៀន ខាងមកមកខាងដូចឲ្យមានខាងម្ដងនៃភុំភុំជាច្រើនទៀតហើយមានការគ្រប់គ្រងទៅលេខសុវត្ថិភាពរបស់ភុំណៃបារីសហើយខ្ញុំគិតថាគោលនយោបាយដូចថ្មីប្រសិនបើឡើងជានយោបាយរដ្ឋមន្ត្រីអាចមានគំនិតថ្មីមានគំនិតកម្លាំងជំនុំថ្មីជាឪពុករបស់លោកក៏មកតែយើងយល់ថាបើនៅពេលដែលការរៀបចំជាសុវត្ថិភាពរបស់រដ្ឋមន្ត្រី មួយមានការសហប្រតិបត្តិផ្ទៃក្នុងទីបាត់នៃនៅមានលក្ខខណ្ឌពិសេសទៅតាមក្នុងប៉ានេះទេมันមិនមែនជាការប្រកាសដោយបង្ខំឲ្យឲ្យអ្នករដ្ឋ័យនៅក្នុងប៉ានេះយល់ព្រមទេអញ្ចឹងវាអាចធ្វើឲ្យមានការគោះមិនទេផ្ទៃក្នុងនៃអង្គហត្ថលេខាប្រជាជនបាទចា ពន្លកតកតងទៅនឹងបញ្ហានេះការប្រកាសឲ្យតំណែងកូននយោបាយរដ្ឋមន្ត្រីអីទាំងអស់នេះតើក្នុងនាមពន្លកជាយុវជនខ្មែរមួយរូបដែលធ្វើការឆ្លមមើលឬក៏តាមដានបញ្ហាសង្គមឲ្យ ក៏ចេះវិភាកបញ្ហាសង្គមនយោបាយអីទាំងអស់ហ្នឹងតើមានបានជាជចេកវិភាសាជាមួយក្រមយុវជនទេដែលនាំគ្នាលើកញយពីរឿងបញ្ហាអ្នកដឹកនាំឬក៏នយោបាយរដ្ឋមន្ត្រីដោយថាដើម្បីចង់คลายចូលរួមប្រកួតប្រជែងជានយោបាយរដ្ឋមន្ត្រីហ្នឹងតើបានធ្លាប់បានជចេកគ្នាទេយុវជនគេចង់បានយ៉ាងម៉េចហើយគេចង់ចូលរួមប្រកួតប្រជែងអីដែរទេឬក៏គេមានទឹកចិត្តយ៉ាងម៉េចចំពោះក្នុងនាមជាយុវជនមួយរូបចូលរួមប្រកួតប្រជែងចង់คลายជាអ្នកដឹកនាំនៅប្រទេសកម្ពុជាក្រៅពី ដោយរដ្ឋមន្ត្រីប្រកាសផ្ទៃឲ្យកូនគាត់អញ្ចឹងចាតែមានតួនាទីក្នុងក្នុងគណៈវិទ្យានៃគោលពូមរបស់យុតិជននៅក្នុងវិស័យនយោបាយនៅក្នុងសង្គមជានេះហ្នឹងគឺមានតួនាទីខ្លាំងបាទអញ្ចឹងហើយយុតិជនមិនថាយុតិជននៅក្នុងអង្គការណាមួយទេក៏អាចចូលជាដំណើរនយោបាយបានដែរក៏ប៉ុន្តែ ហើយទិះថាតើនៅពេលដែលយុវជនជួយឈ្មោះតើអាចផ្តល់ឱកាសដល់យុវជនបានទេដោយសារអីយើងមិនឃើញថានៅនេះទេបច្ចុប្បន្ននេះប្រសិនបើយើងកម្រិតនៅការចូលរួមរបស់យុវជនជ្រាយប្រកបនាមទាំងដែរអឺមានតែលក្ខិត្តអំពីការចូលរួមរបស់យុវជនខាងគណៈបច្ឆានេះគឺមានទឹកពួតជាអឺស្້າງចូលរួមរបស់យុវជននៅក្នុងខាងគណៈបច្ចាកម្មការដោយសារអីដែលថា អរលំហំគឺប្រាជ្ញាតាមបញ្ចិញទេបាទយើងឃើញថាចិត្តដែរផ្លូវផ្លៃដែលយុវជនគាត់ហ៊ាននិយាយអំពីបញ្ហាសេដ្ឋកុមបាទបញ្ហាបតិខានក៏ត្រូវរដ្ឋាភិបាលត្រូវធ្វើគោលនយោបាយរដ្ឋអំពីការចាប់គុំគ្រួនអីគេដែរបាទអញ្ចឹងហើយគឺចូលឃើញថាយុវជនគឺបាទគាត់ចង់ចូលរួមនៅក្នុងការដឹកនាំនៅក្នុងរដ្ឋាភិបាលជាពិសេសឈរ មកទីអឺប្រតិភពនៃនាយករដ្ឋមន្ត្រីក៏ប៉ុន្តែវាថាតើអឺប្រទេសកម្ពុជាយើងបច្ចុប្បន្នអាចស្ដោះឱកាសឲ្យរីកគូគាត់ឈរឈ្មោះជាប្រធិបតីនាយករដ្ឋមន្ត្រីបានដែរទេហើយចំពោះខ្ញុំនៅក្នុងអឺជួរកណ្ឋកវិទ្យាខ្ញុំគិតថាមិនមែនមានតែឧត្តមសេនីហ៊ុនម៉ាណែតខ្ញុំគិតថាមានសមត្ថភាពដែលមានកម្មចប់ការសិក្សាផ្នែកគ្រប់គ្រងគឺនៅមានច្រើនទៀតក៏ប៉ុន្តែវាថាតើតាមរកទេដែលពួកគាត់ឈរ បាទឆ្លោះឆ្លុះចេតីប្រតិបត្តនយោបាយរដ្ឋមន្ត្រីតើនៅពេលដែលមានការបោះឆ្នោតគណត្រោគួរថែតើការបោះឆ្នោតនេះគឺបែបផ្លតិដូចជាគបតៃដារីទេបានមានការគិតក្នុងកបដារីទេបាទព្រោះអីជាធម្មតានៅពេលដែលអពុកជានយោបាយរដ្ឋមន្ត្រីក៏ប្រកាសថានឹងស្ទីណាទៅឲ្យកូនជានយោបាយរដ្ឋមន្ត្រីទទួលខ្ញុំគិតថាទៅក្នុងបកសហការីមិនមានការហ៊ានចំទោសអ្វីទេអញ្ចឹងហើយ អឺ tempus ខ្ញុំខ្ញុំលើកថាអវ័យដែលគណៈបកណ្ណមិនហើយគួរតែធ្វើទៅលើនេះបងជូនអំពីការដែលឈោះឈ្ងុចិត្តវិទ្យារដ្ឋមន្ត្រីនោះគឺតាមបែបលក្ខិកាវិជាពេទ្យដែលមានការបោះឆោតនៅក្នុងអង្គស្ដីភ្នំរបស់គណៈប្រជាជនប្រកបដោយលក្ខិកាវិជាពេទ្យដែលគ្មានការគម្រាមកំថ្ងៃនិងការស្ថិតនគមចា៎បាទ អញ្ចឹងពន្លកឲ្យចង់ក្រោយមានន័យថាការប្រកាសបែបនេះក្រៅពីការបတ်ផ្លូវទៅមន្ត្រីធំៗនៅក្នុងជួរគណៈបកហើយអាចថាបတ်ផ្លូវដល់ក្រមយុវជនដែរពីព្រោះថាក្រមយុវជននឹងអាចថាមិនហ៊ានចូលរំលោភបច្ច័យឬក៏ភ័យខ្លាចដោយអ្វីដែលពន្លកបានលើកឡើងថាសំបីតែការធ្វើកិច្ចការងារសង្គមបរិស្ថានអីផ្សេងៗហ្នឹងក៏ត្រូវការធ្វើទឹកបុកមណីដែរមិនចឹងអាចដែរបាទមែនទៅទៅយុវជនទៅ យុតិជននៅក្នុងសង្គមប្រជាធិបតេយ្យគឺគាត់ចង់ចូលរៀនណាក៏ប៉ុន្តែគាត់មានការខ្វះខាតគាត់ត្រង់កណ្ដាលជំនឿកំហိုင်းអញ្ចឹងហើយគាត់មិនអាចមានឱកាសក្នុងការចូលឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីឬក៏ជាបេក្ខជននៃគណបក្សនគមកម្ពុជារបស់រដ្ឋាភិបាលបានទេអញ្ចឹងហើយខ្ញុំក្នុងនាមជាយុតិជនចង់ឲ្យសកលបังនេះដើរទៅលំហសុទ្ធប្រសិទ្ធិភាពនៃការបំពេញមុខតីបើកលំហលទ្ធិប្រជាធិបតេយ្យ មកនូវហោការសេដ្ឋកិច្ចមនុស្សដោយជំរុញឲ្យមានការចូលរួមរបស់ជីវវិជននៅក្នុងអង្គការវិទ្យាសាស្ត្រនយោបាយហ្នឹងឲ្យបានផុសផុសកាន់តែច្រើនឡើងដើម្បីឲ្យព្រោះអីយើងដឹងហើយថាអយុត្តិធម៌គឺជាចលករក្នុងការអភិវឌ្ឍប្រទេសជាតិប្រសិនបើបាត់ឱកាសមិនឲ្យយុត្តិធម៌ចូលរួមទៅសង្គមនោះនឹងទៅជាយ៉ាងណាអញ្ចឹងខ្ញុំគិតថាប្រសិនបើជីវវិជនចូលរួមកាន់តែច្រើន ចំណុចទីគលុះមិនមែនការអភិវឌ្ឍន៍កាន់តែខ្លាំងហើយខ្ញុំសង្ឃឹមថាការបោះឆ្នោតមួយនៅពេលខាងមុខគឺរៀបចំសាយភានយុវាយប្រកបដោយតម្លាភាពបាទភាពមុនលំអៀងជាពិសេសគឺអញ្ញាក្តារឯក ريط គឺគោជាបោះទាំងដងហើយខ្ញុំចង់ឃើញគោជាបោះមួយដែលឯក ريط ម <mí toys> <coughs> <coughs> <sharme> ិនមានភាពរំធានទៅរកគណៈបញ្ញាមួយទេបាទចាអរគុណច្រើនកៀនពន្លកដែលជាអក្យលិកាតិការសហព័ន្ធนิสិទ្ធបញ្ញវ័ន្តកម្ពុជាដែលបានចូលរួមផ្ដាល់សម្ភារជួយវិញ្ញាបញ្ហានេះឲ្យសូមជួនពរពន្លកឲ្យមានសុខភាពល្អនិងសុខភាពនិងសេចក្តីសុខសាន្តចាអរគុណនឹងជំរាបលាពន្លកត្រឹមប៉ុណ្ណេះចាបាទជំរាបលាបងបាទជំរាបលាបងប្អូនទាំងក្នុងក្នុងប្រទេស ជាលូននាងកញ្ញាប្រៃមនៈស្ដាប់អ្នកទស្សនាការផ្សាយរបស់វັດឈូអាស៊ីសេរីជាទីមេត្រីសម្ព័ន្ធភាពរវាងលោកកឹមសុខានិងលោកសំរង្ស៊ីកាន់តែប្រេះស្រាំពិបាកនិងស្ដារឡើងវិញទូបីជាភាកីលោកសំរង្ស៊ីបន្តប្រកាសថាលោកនិងលោកកឹមសុខានៅតែជាមនុស្សតែមួយក្តីតើអនាគតគណៈបកសង្គ្រោះជាតិនឹងទៅជាយ៉ាងណាចាសូមលូននាងរងចាំស្ដាប់កិច្ចពិភាក្សាអំពីបញ្ហានេះនៅក្នុងនេតិវេទិកាអ្នកស្ដាប់វັດឈូអាស៊ីសេរីនៅរាត្រីថ្ងៃសុខទី30ខែធ្នូនៅរាត្រីថ្ងៃសុខទី ឯកនេះកំបីខានចា៎ឲ្យប្រិសិនជាលោកនានៀងមានជាសំណួរឬក៏មតិយោបល់មកកាន់កម្មវិធីផ្សាយរបស់យើងលោកអ្នកអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខំមិនឬក៏ប្រអប់សារ Facebook ឬក៏ YouTube ដែលកំពុងផ្សាយបន្តនេះឲ្យក្រុមការងាររបស់យើងនឹងហៅត្រឡប់ទៅលោកនានៀងវិញចាសូមអរគុណចាលោកនានៀងកញ្ញាប្រិមិត្តជាទីមេត្រីចាងាកមកសក្តីរាការតាក់តងទៅនឹងសកម្មជនព្រះសង្ឃបូបេតដែលកំពុងតែប្រឈមការចាប់ ព្រះកាយពីសំណាក់អាញាធរថៃបញ្ជូនទៅកម្ពុជាវិញគឺក្រោយពេលព្រះអង្គត្រូវអាញាធរថៃចាប់សឹកមកនោះសកម្មជនគណៈបកអសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅប្រទេសថៃនិងអ្នកឃ្លាំមើលសិទ្ធិមនុស្សតតួយឲ្យរដ្ឋាភិបាលថៃគ្រប់សិទ្ធិជនភៀសខ្លួននិងស្នើឲ្យមានការអន្តរាគមន៍ជាបន្ទាន់ពីឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនចាសសូមរនាងស្ដាប់សេចក្តីរាយការណ៍អំពីបញ្ហានេះដោយអ្នកស្រីម៉ៅសិទ្ធិនី ប្រាសង់ជាសកម្មជនសង្គមប៊ូបេតត្រូវបានអាជ្ញាធរថៃចាប់ខ្លួនបញ្ជូនទៅមន្ទីរឃុំឃាំងសុនភ្លូនៅរុស្ស៊ីថ្ងៃព្រហស្បតិ៍នេះបន្ទាប់ពីបានឃុំប្រកាយអសម្យុបនៅក្នុងប៉ូលីសមូលដ្ឋានមួយនៅខេត្តតមាត់ប្រកានកាលពីយប់ថ្ងៃទី1ធ្នូបដិជនប៊ូបេតមានសន្តិការនៅមោងដប់ព្រឹកថ្ងៃទី2ខែធ្នូថាប្រអងត្រូវបានអាជ្ញាធរថៃចាប់ស្រឹកនិងឃុំខ្លួនអសម្យុបព្រមទាំងដកហូតទ្រព្យសម្បត្តិដៃផងដែរ ដ to <tap> <región> <taps> ំណ <initiation> <taps> ឹងប er ្រដតិជនបានបានខាននៅក្ដីព្រួយបារម្ភខ្លះៗអំពីសុវត្ថិភាពដោយព្រះអង្គកំពុងស្ថិតនៅជាមួយនឹងពលករខ្មែរជាច្រើនអ្នកដែលពួកគេនឹងត្រូវប្រឈមការចាប់បញ្ជូនត្រឡប់ទៅកម្ពុជាវិញដោយជាព្រះអង្គនោះដែរហើយលើអាត្មាគឺបញ្ជូនទៅស៊ុនភ្លូគឺបានធ្វើបាបយើងទៅបានកាន់ហើយជាបញ្ជូនទៅសុខខ្មែរមិនដឹងថាអង្គការ UNSR គេជួយយើងបានអត់ព្រោះអាត្មាមានមេធាវី២អ្នកមកតាមជើងរហូតតាំងពីយុគរដ onalmong ប៉ុណ្ណេះ បច្ចុប្បន្ននេះស្រីមិនអាចតកតងអាកាសស្ណងការដ្ឋានលកោបាទជាតិដើម្បីសំការបំភ្លឺជុំវិញរឿងនេះថាតើរដ្ឋាភិបាលកម្ពុជាគឺជាអ្នកនៅពីក្រោយការស្នើសុំចាប់ប្រកាយប្រអងឬក៏យ៉ាងណាដែលសាស្តាតៃទ្រស័ព្ទហៅជោតៃពមៀនអ្នកទទួល បដាជគុនបូបេតមានប្រជជន34ប្រវັດសាជាប្រសង់ដែលសកម្មក្នុងការងារសង្គមដូចជាការចូលរួមជាមួយនឹងព្រឹត្តិការណ៍សំខាន់សំខាន់របស់អង្គការសង្គមស៊ីវិលមួយចំនួនដូចជាបញ្ហាដីធ្លីបរិធានការតស៊ូមតិទៅតាមមូលដ្ឋានជាដើមក្រោយពីមានការកម្រៀមកំហៃនឹងតាមចាប់ប្រកាយប្រអង ព្រះអង្គក៏បានភៀបប្រកាយមកប្រទេសថៃដែលត្រូវបានឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR នៅប្រទេសថៃផ្ដាលឋានៈជាជនភៀសខ្លួនរួចហើយផងដែរក្នុងពេលគង់នៅប្រទេសថៃនេះព្រះអង្គក៏តែងតែបង្ខុសសារីគុណរដ្ឋាភិបាលលោកហ៊ុនសែនជាបន្តបន្ទាប់ពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យព្រមទាំងការបំផ្លាញ thonthien ធម្មជាតិជាដើម ជុំវិញបញ្ហានេះសកម្មជនបសុខ្រជាតិម្នាក់ដែលសុំមិនបញ្ចេញឈ្មោះនិងកំពុងភៀសខ្លួននៅប្រទេសថៃយល់ថាការចាប់ប្រកាយប្រចាំងបូបេតគឺជារឿងមួយផ្នែកនយោបាយដែលសាតប្រម្ងអង្គតែងតែមានសកម្មភាពនយោបាយជាបន្តបន្ទាប់ដល់លើបណ្ដាញសង្គមព្រមទាំងជាមួយនឹងសកម្មជនសង្គមផ្សេងៗទៀតលោកក៏បានរិះគន់ដល់រដ្ឋាភិបាលថៃដែលសាការក្នុងការចាប់បញ្ជូនជនភៀសខ្លួនជាបន្តបន្ទាប់នេះ នឹងនិយាយទៅតាមវិធីនៃដែលបំបត្តិសមរម្យទៅតាមអ្នកដែលហ៊ាននិយាយពីការពិតពីប្រើជាគណតស្គ្រូជិតឯពិសេសខ្លួនណាครับទេវិជ្ជាការមួយដែលធ្វើឲ្យអ្នកដែលຮູ້នៅក្រៅប្រទេសនឹងវិញ្ញាការផាត់ភ័យក្នុងការធ្វើបរំក្នុងការចាត់បញ្ជូរដូចជាខ្លួនដែលទទួលស្គាល់ដោយអង្គការគុណជាតិអញ្ចឹងទៅវានឹងជឿនលុបម៉ាយដែលធ្វើឲ្យពួកយើងមានការបារម្ភខ្លាំង ដែលលោកមើលសិទ្ធិមនុស្សអង្ការលីកាដូលោកអំសំអាតវិញលោកជឿឃើញថាប្រទេសថៃឡើងជាទីកណ្ដាលសវត្ថិភាពសម្រាប់ជនភាខ្លួននយោបាយទៀតហើយលោកក៏បានស្នើរដ្ឋាភិបាលថៃចាំបាច់ត្រូវគ្រប់សិទ្ធិជនភាខ្លួនដោយបានចោះកិច្ចព្រមព្រៀងជាមួយនឹងឧត្តមសណងការអង្ការសហប្រជាជាតិម្ដងមកខ្ញុំឃើញថាមានការទទួលពីគណៈកម្មាធិការអន្តរជាតិពីឧត្តមសណងការការសហជាតិទទួលមកទទួលជួយទេសខ្លួនថាប្រទេសថៃបានរំលឹកពៀនទៅលើសិទ្ធិជនភាខ្លួន និងទី១២យើងដឹងថាថៃនិងកម្ពុជាមានកិច្ចសហប្រតិការហើយនៅកិច្ចនោះយើងច្រើនហើយជាពិសេសក្នុងការបញ្ជូនអ្នកដែលកម្ពុជាចាត់ទុកថាបានប្រព្រឹត្តបទម្រើឲ្យគេចខ្លួនទៅប្រទេសថៃនឹងត្រឡប់មកប្រទេសស្មែវិញ តំណាងរាជគណៈប្រតិភូថៃនៅអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR កំពុងស្នើសុំមន្ត្រីអន្តោប្រវេសន៍ឲ្យបញ្ជាការបញ្ជូនប្រជាជនបោបេត្រឡប់ទៅកម្ពុជាវិញនិងកំពុងស្នើសុំការជ្រកការនយោបាយនៅប្រទេសស្វីសក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់នៃនាយកដ្ឋានអន្តោប្រវេសន៍ថៃប្រាប់បានថានោះថាអន្តោប្រវេសន៍ថៃកំពុងពិនិត្យករណីនេះ ជានាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលបន្ទុកកិច្ចការតំបន់អាស៊ីលោក Via Robertson បានសរសេរនៅលើបណ្ដាញ Twitter នៅថ្ងៃទី1ខែធ្នូដោយលោកបានចាត់ទុកថាទង្វើរបស់អនាធរថៃនេះគឺជារឿងហួសហេតុនិងមិនអាចទទួលយកបានឡើយចាំមន្ត្រីសិទ្ធិមនុស្សអន្តរជាតិរូបនេះសង្កត់ធ្ងន់ថាសហគមន៍អន្តរជាតិ ត្រាលិតចាត់វិធានការជាចាំបាច់ដើម្បីបញ្ឈប់ការបញ្ជូនខ្លួនដោយបង្ខំការចាប់ដាក់គុកនិងអំពើប្រលនកម្មយ៉ាងនាងខ្ញុំឯសុធានីវុទ្ធុអាស៊ីសរីប្រធានធានី Washington ជាពាក់ព័ន្ធទៅនឹងរឿងចាប់ប្រកាយនិងចាប់សឹកប្រ ස ង់ជាសកម្មជនគឺប្រ ස ង់បូបេតដោយអាញាធរថៃនេះដែរចាប់ប្រធានក្រុមសមាជិកសភាអាស៊ានដើមបីសិទ្ធិមនុស្សហៅកាត់ថា APHR ឬគឺលោកឆាលសាន់ធីអាโกថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ផ្សាយនៅក្នុងថ្ងៃទី2ខែធ្នូនេះថាការចាប់ប្រកាយប្រ ස ង់ដែលជាជនភៀសខ្លួនកម្ពុជានេះគឺជាតង្វើជ្រុលហួសហេតុ លោកស្នើឲ្យអាជ្ញាធរថៃត្រូវតែបញ្ឈប់ជាបន្តបន្ទាននូវរលកការចាប់ខ្លួនក្នុងការបញ្ជូនត្រឡប់ទៅប្រទេសដើមវិញនៃជនដែលកំពុងស្នើសុំការគាំពារនៅក្នុងទឹកដីថៃសមាជិកសភាម៉ាឡេស៊ីរូបនេះសង្កត់ធ្ងន់ថាប្រទេសថៃនៅតែជាប់កាតព្វកិច្ចគោរពតាមគោលការណ៍នៃការមិនបញ្ជូនត្រឡប់មក ប្រទេសដើមវិញជាពិសេសក្នុងករណីដែលបុគ្គលរូបនោះគឺត្រូវបានទទួលស្គាល់ថាជាអ្នកការពារសិទ្ធិមនុស្សនិងទទួលបានឋានៈជាជនភៀសខ្លួនពីភ្នាក់ងាររបស់អង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនលោកស្នាឲ្យប្រទេសថៃត្រូវបញ្ឈប់ជាបន្ទាន់លើការប៉ុនប៉ងចាប់ខ្លួនព្រះអង្គបូបេតទៅប្រទេសកម្ពុជាវិញលោកឆាលស៊ិនថេโกគួបញ្ជាក់ គូបញ្ជាក់ថាការចាប់បញ្ជូនព្រះអង្គបូបិតឲ្យទៅអាញាធរកម្ពុជាគឺជាទង្វើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលនឹងធ្វើឲ្យព្រះអង្គប្រឈមទៅនឹងហានិភ័យនៃការធ្វើទុកបុកម្នេញនិងការធ្វើទរណកម្មដោយសារតែការសងដាយមតិរបស់ព្រះអង្គចាក់លរនៀងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីអន្តរជាតិបានប្រកាសជាថ្មីថាលោកកំពុងតែដាក់ផែនការតាមគំនិតក្រមប្រឆាំងដល់ជីវិតចុងក្រោយរបស់លោកចាក់ការលោកថាផែនការនេះគឺធ្វើឡើងដើម្បីជាការទ្រោះត្រាយផ្លូវឲ្យអ្នកចំនួនច្រើន độc bỏ lốp căn uh, bần to đầm bị lộ ជាលោកបានបញ្ជូនមន្ត្រីលោកទៅបញ្ចុះបិទលអាញាធរថៃជាហោហែឲ្យតាមធ្វើទុកបុកម្នេញសកម្មជនប្រជាធិបតេយ្យដែលកំពុងសមត្ថជ្រកកោននយោបាយនិងជាជនភៀសខ្លួននៅប្រទេសថៃជាលទ្ធផលសកម្មជនប្រជាធិបតេយ្យជាបន្តបន្ទាប់ត្រូវបានអាញាធរថៃចាប់ខ្លួននិងបញ្ជូនមកកម្ពុជាក្នុងនោះមានប្រ ස ង់សកម្មជនគឺព្រះអង្គប៊ូបេតផងដែលអាញាធរថៃចាប់សឹកដោយបញ្ខំនិងខុមប្រកាយនៅមន្ទីរឃុំឃាំងនៅក្នុងប្រទេសថៃរងចាំការបញ្ជូនខ្លួនទៅកម្ពុជាវិញ តាមប្រសងខ្មែរយល់ឃើញយ៉ាងណាចំពោះព្រឹត្តិការណ៍នេះចាសសូមលោកនានីងរងចាំស្ដាប់កិច្ចសម្ភាសផ្ដាល់មួយដែលលោកម៉ុងណារ៉េតនឹងសម្ភាសជាមួយនឹងស្ថាបនិកនៃបណ្ដាញប្រសងអាយក្រេតដើម្បីយុទ្ធធម៌សង្គមគឺប្រเดជ្ជគុណប៊ុតប៊ុនតាញ់នៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចា៎ ជាលុតនាងកញ្ញាព្រៃមនៈស្ដាប់ជាទីមេត្រីចាស់រឿងដាច់ដលៃមួយទៀតក្រុមអង្គការសង្គមស៊ីវិលប្រតកម្មចម្ពោះការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្រកាសឲ្យមន្ត្រីនិងអាជ្ញាធរដែលជាប់ពាក់ព័ន្ធរឿងកັບទុនទ្រៀនដីព្រៃលេខទឹកខុសច្បាប់ត្រូវប្រគល់ដីជូនរដ្ឋវិញເតບຮួយខ្លួនពួកគេចាត់ទុកថាការលើកឡើងនេះគឺជារឿងមិនសមហេតុផលតាមច្បាប់និងជារឿងអយុត្តិធម៌ក្នុងសង្គមធ្វើឲ្យកើតឡើងនៅវប្បធម៌និទានភាពចាប់ពីរដ្ឋាភិបាលវ៉ាស៊ីនតោនលោកសេកបណ្ឌិតរ ក្រមអង្គការសង្គមស៊ីវិលបានយល់ស្របចំពោះការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះនោះទេព្រោះសកម្មភាពកាប់ទុនត្រៀមដីប្រិយលិចទឹកជាបົດລະ្មើអូក្រិដ្ឋដែលត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានប្រកាសនេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងជាសាធារណៈស្នើសុំឲ្យមន្ត្រីដារកាប់ទុនត្រៀមដីប្រិយលិចទឹកខុសច្បាប់នៅตำบลបឹងទូលេសាបត្រូវប្រញាប់ប្រកល់ជូនរដ្ឋវិញបើពុំដូច្នោះទេនឹងត្រូវចាប់ខ្លួន លោកខនសានថ្លែងបែបនេះនៅព្រឹកថ្ងៃទី2ធ្នូក្នុងពិធីសពោតផ្លូវប្រព័ន្ធប្រព្រឹត្តកម្មទឹកកខ្វក់និងសមត្ថផលនានាក្នុងខេត្តប្រសេនុ។បើតរឹងតតឹងវាយខ្នោះភ្លៀងហត់មានហើយអីហាយទេឥឡូវឮថាចុះហត្ថលេខាប្រកុលដីប្រកុលអីប្រកុលលុយខ្លួនដកខ្លួនអ្នកណាចេញមិនចេញសារភាពតាមវាយខ្នោះអានឹងឯងអំណាចមន្ត្រីសម្របសម្រួលសមាគមអាច6ខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគៀយល់ថា មន្ត្រីមួយចំនួនក្នុងខណ្ឌកំពង់ឆ្នាំងបានសារភាពព្រមប្រក ول ដីប្រៃរាប់រយហិកតាជូនរដ្ឋវិញឆ្លប់បញ្ចាំងថាបុគ្គលនោះព្រមទទួលកំហុសប៉ុន្តែពុំមែនមានន័យថារួចខ្លួននោះទេគឺត្រូវទទួលខុសត្រូវចំពោះបដ្ឋល្មើសដែលក្លួនបានប្រព្រឹត្តលោកថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះនឹងធ្វើឲ្យការអភិវឌ្ឍច្បាប់គ្មានប្រសិទ្ធភាពហើយជូនល្មើសនឹងមិនរៀងចារឡើយ ពីណងគឺជាមន្ត្រីរដ្ឋការទៀតនោះពិបាកណាស់នៅក្នុងការបទធុរវិញនោះពីព្រោះខ្លួនបានយល់ដឹងអំពីច្បាប់ទម្លាប់ហើយខ្លួនគឺជាអ្នកអនុវត្តច្បាប់ហើយខ្លួនបានបំពេញច្បាប់ហើយបើឯជាចូលសារភាពឬផ្ដាល់សងនៅអ្វីដែលខ្លួនបានលួចបំយោនោះរួយខ្លួននោះវានឹងធ្វើឲ្យច្បាប់នោះកាន់តែបាត់ប្រសិទ្ធភាពហើយបាទភ្លៀមភ្លៀមក្រោយពីមានបញ្ជាពីលោកហ៊ុនសែនស្នងការរងខេត្តកំពង់ឆ្នាំងលោកស៊ុំសុជាតិ បានស្ម័គ្រចិត្តប្រគល់ដីព្រៃលិចទឹកទំហំ675ហិកតាស្ថិតនៅក្នុងស្រុកកំពង់លែងជូនរដ្ឋវិញលោកហ៊ុនសែនកាលពីថ្ងៃទី28វិច្ឆិកាប្រកាសថាអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរច័ន្ទឌឿនមានចាប់ពះពន់និងសកម្មភាពកັບទុនទ្រៃដីព្រៃលិចទឹកទំហំ2000ហិកតាក្នុងពេលលោកកំពុងកាត់តម្លែងមុនខែមិថុនាឆ្នាំ2021 លោកបញ្ជាឲ្យមន្ត្រីជំនាញដោះហូតដីព្រៃលេខទឹកនៅតំបន់បឹងទលេសាបជាង2000ហិកតានោះមកជាសម្បន្ទរដ្ឋនិងស៊ើបអង្កេតករណីនេះវិទ្យុអាស៊ីស្រីនៅមិនទាន់អាចធានាសំកាបំភ្លឺរឿងនេះពីអតីតកាលខេត្តកំពង់ឆ្នាំងលោកឈូច័ន្ទឌឿនបានឲ្យទេកាលពីខែទី2ខែធ្នូនាយករងទទួលបន្ទុកឃ្លាំមើលសិទ្ធិមនុស្សនៅអង្ការលីកាដូលោកអំសម្បត្តិយល់ថាប្រសិនបើការកាប់ទុនទានដីព្រៃលេខទឹកអស់រອບរយហិកតាត្រូវប្រកល់ជូនរដ្ឋវិញហើយរួយខ្លួន រឿងអយុធធរព្រោះកន្លងទៅប្រជាពលរដ្ឋក្រីក្រដែលបានកាប់ទុនទានដៃប្រិលិតទឹកតិចទួចត្រូវក្រសួងយុត្តិធម៌ចាប់ខ្លួនបញ្ជូនទៅតុលាការ មួយនោមអលគារិកគ so, ុណថានឹងជានីតិជនភាពមួយភាពមួយមិនយុទ្ធធរពីព្រះអ្នកដែលអាចជាមន្ត្រីរាជការឬកណនៈមានអំណាចទៅទ្រៀនហើយក្រំតបកលជូនរត់វិញហើយរួយខ្លួនណនឹងបើយើងនិយាយពីច្បាប់វាអត់ឆ្លៅភាពគ្នាចំពោះមកច្បាប់ទេពីវិសាសយើងគិតថាមន្ត្រីទាំងអស់ហ្នឹងត្រូវទៅអនុវត្តមុនគេអត់តែអសលនឹងបញ្ហាទៅច្បាប់មន្ត្រីពង្រឹងសិទ្ធិអំណាចស្ថាបគមមូលដ្ឋាននៃសមាគមអាត6លោក8មណាពន្យល់ថា ការកាប់ទុនត្រៀនដីប្រៃលិចទឹកធ្វើជាទ្រពបកុលជាបត់ល្មើអូក្រិតដែលទៀមទាឲ្យស្ថាប័នអាយកាຈັດវិធានការចំពោះមុខច្បាប់លើជុលល្មើពុំមានប្រកូលដីជូនរត់វិញហើយរួចខ្លួននោះទេលោកថារដ្ឋាភិបាលជាអំណាចនីតិប្រតិបត្តិពុំមានសិទ្ធអាកាត់ឬក៏លើកឡើងទោសដល់ជុលល្មើដែលប្រព្រឹត្តបលល្មើអូក្រិតប្រេះឈើដោយមិនបានឆ្លងកាត់ស្ថាប័នតុលាការនោះទេ តែអាចប្រៃប្រោយវាកើតនឹងអពើអណាតថាបតៃគ្រប់ទីកន្លែងអោះហើយអ្នកតែទៅយកដីយកស្អីស្អីស្ទើរតែត្រីធំធំបាទសួរនៅណាតែថាធំធំទាំងអស់ដីធំធំទៀតហើយបើមិនចឹងទៀតអានឹងទៀតយើងគ្រាន់ថាហេតែយកទៅហើយបើមិនចឹងយករអត្រីស្ដែងរួចជៃឲ្យទៅទៅវិញទៅរួចខ្លួនយករអមន្ត្រីគាត់មន្ត្រីទេជុំក្រុមគ្នាជាមួយនឹងមន្ត្រីជម្រៀងទៅធ្វើបានកម្មសិទ្ធិទៅបានវាបានណាស់បាទព្រោះឡើយអាបានកម្មសិទ្ធិជិះរ៉ែក៏ជ្រន់ដែរមន្ត្រីសង្គមស អាញាធរខេត្តកំពង់ឆ្នាំងរកឃើញមនុស្ស13នាក់ដែលកាប់ទុនទានដីព្រៃលេខទឹកទំហំជើង2000ហិកតាហើយជនទាំងនោះបានយល់ព្រមធ្វើលិខិតប្រកួតដីដែលខ្លួនបានកានកាប់ជូនរត់វិញដោយអត់លក្ខណ្ឌប៉ុន្តែនៅមិនទាន់ឃើញអាញាធរអនុវត្តច្បាប់លឺជនសង្ស័យទាំងនោះនៅឡើយទេច្បាប់ស្ដីពីជលផលមេត្រា98ចែងថាការកាប់ឆ្ការកោះរៀនឈូឆាយព្រៃលេខទឹកនិងព្រៃកណ្ដាលឬហុំពាត់កានកាប់ព្រៃលេខទឹក នឹងប្រៃក اوم កាងត្រូវផ្ដន់ធាទុះពី3ឆ្នាំទៅ5ឆ្នាំហើយវត្ថុតាងទាំងអស់ត្រូវរឹបអស់ជាសម័តរត់ឬបំផ្លាញចោលខ្ញុំបាទសេកបណ្ឌិតវុតស៊ូអាស៊ីសេរីពីរដ្ឋធីនីវ៉ាស៊ុនត Charlot Neang ជាទីមេត្រីចាកកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីក្រៅអំពីការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះលោក Neang ក៏អាចស្ដាប់ការផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5:00កន្លះដល់ម៉ោង6:00កន្លះតាមរយៈរលកធាតុអាកាសខ្លី9990 kHz ស្មើនឹងកម្ពស់32ម៉ែត្រ នឹង11800 kHz ស្មើនឹងកម្ពស់ 25m ចាក់នៅពេលយកពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់ 32m និង15155 kHz ស្មើនឹងកម្ពស់ 20m ចាសសូមអរគុណ លោកនេនាងជាទីមេត្រីសម្ព័ន្ធភាពរវាងលោកកម្មសុខានិងលោកសំរែងស៊ីកានតែប្រេះស្រាំនឹងពិបាកនឹងស្ដារឡើងវិញទូបីជាភៀគីលោកសំរែងស៊ីបន្តប្រកាសថាលោកនឹងលោកកម្មសុខានៅតែជាមនុស្សតែមួយក្បីតើអនាគតគណៈបក្សសង្គ្រោះជាតិនឹងទៅជាយ៉ាងណាចាសសូមលោកនេនាងរងចាំទស្សនានឹងស្ដាប់កិច្ចពិភាក្សាអំពីបញ្ហានេះនៅក្នុងការផ្សាយរបស់យើងនៅថ្ងៃសុកទី3ខែធ្នូស្អាតនេះកំបីខានឲ្យប្រិសិនបលោកនេនាងមានជាសំណួរឬក៏មតិយោបល់សូមលោកនេនាងដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅ ក្នុងគំនិតខ្ញុំប្រើការផ្សាយរបស់យើងកំពុងផ្សាយផ្ទាល់នេះគឺ Facebook និង YouTube ហើយក្រុមការងាររបស់យើងនៅហៅត្រឡប់ទៅโลกណានវិញចាសូមអរគុណ ជាលោកនៅនាងជាទីមេត្រីចាស់ងាកមករឿងការរីករាលដាលនៃជំងឺកូវីដ19វិញករណីស្លាប់ដោយសារជំងឺកូវីដ19បានកើនឡើងដល់ជាង2900អ្នកហើយក្រៅពីអ្នកជំងឺចំនួន5អ្នកទៀតបានស្លាប់ចាក់ក្នុងនោះ4អ្នកបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន23អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR កត់ត្រឹមព្រឹកថ្ងៃទី2ខែធ្នូម្សិលមិញកម្ពុជាមានអ្នកកើតចជំងឺ Covid-19 ប្រមាណ120,000នាក់ក្នុងនោះអ្នកជាសះស្បើយមានចំនួន110,000នាក់ចក្រសួងសុខាភិបាលប្រកាសថាកត់ត្រឹមថ្ងៃទី30ខែវិច្ឆិការដ្ឋាភិបាលចាត់វិស័ង្គជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់ សម្រាប់ដូសទី1នឹងជាង9លៀន7សែននាក់សម្រាប់ដូសទី2ចំណាយកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងមេច្ឆាថាចាក់វ៉ាក់សាំងបានប្រមាណ4លៀននាក់ក្នុងចំណោមនាក់ដែលត្រូវចាក់សរុបជាង4លៀននាក់ ដែលលោករនេនកញ្ញាប្រិមមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុស៊ីសរៃទាំងអស់ជាទីមេត្រីចាប់មន្ត្រីអង្គការសង្គមស៊ីវិលជំរុញឲ្យអាញាធរខេត្តប្រសេនុអនុវត្តច្បាប់ឲ្យបានតឹងរឹងលើបញ្ហាអសន្តិសុខសង្គមនិងបាត់ល្មើសដែលបានបង្កឡើងដោយជនជាតិចិនពួកគេសង្កេតឃើញថាអាញាធរមូលដ្ឋានកំពង់អនុវត្តធូររលុងស្របពេលដែលមានករណីផ្ទុះអាវុធនិងមានការនាំចូលគ្រឿងញៀនត្រង់ព្រៃធំជាបន្តបន្ទាប់នៅក្នុងខេត្តប្រសេនុចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធានីរាយ លំបញ្ឆ្នេរសម្បត្តិខេត្តបរសៃអនុដែលមានឈ្មោះអតីតប្រាំហកស័តខ្មែរផងនោះបជាប្រដ្ឋមើលឃើញថាមានការរជ្ជម្បានយ៉ាងឆាប់រហ័សដោយជាមានអកាសឯកស្កះរៀបដូចផ្ស្ដតាមរយៈលំហូរជំនឿចិត្តចិនមកវិនិយោគតន្ទឹមការអភិវឌ្ឍក្នុងខេត្តមួយនេះត្រូវបានគេមើលឃើញថាទីក្រុងមាត់សម្បត្តិមួយនេះកំពុងក្លាយជាកន្លែងប្រមូលផ្ដុំបងតូចបងធំមានអ្នករត់ពុនគ្រឿងញៀនអង្គើពេស្ឆាជាចាសកម្មភាពចាប់ចម្រិតទីប្រាក់ និងមានការប្រាប្រាអាវុធទំនើបទំនើបបាញ់បោះនៅតាមទីសាធារណៈរវាងជនជាតិចិននិងជនជាតិចិនអັດស្រៈស្រាតប្រការនេះសង្គមស៊ីវើប្រិយបរំថានឹងធ្វើឲ្យប៉ះពាល់ដល់ប្រជារដ្ឋម្ចាស់ស្រុកក្នុងភ័យខ្លាចនិងចាស់អត្តពលកាន់តាអក្រក់មកលឺសង្គមកម្ពុជាប្រធានមកឆៈមណ្ឌលដើម្បីប្រជារដ្ឋក្នុងការអភិវឌ្ឍលោកយងកំឯងសង្កេតឃើញថាបញ្ហាអសន្តិសុខសង្គម ក្នុងខេតបផ្សេងអនុដែលបង្កឡើងដោយជំនឿចិត្តចិននៅតែបន្តកើតឡើងឥតឈប់ឈរលោកបានបន្តថាបាតុបីអញ្ញាធមូលដ្ឋានមានការជោះបង្ក្រាបបាត់លើគ្រឿងញៀនការប្រាើរអាវុធខុសច្បាប់និងការលួចបោកបនលបែងតាមប្រព័ន្ធអនឡាញក៏ក្រុមជំនឿចិត្តចិនហាក់មិនញញើតនឹងអញ្ញាធម៍ខ្មែរឡើយហើយនៅតែបន្តធ្វើសកម្មភាពបាញ់បោនតាមដងផ្លូវសាធារណៈធ្វើឲ្យប្រជាប្រិយប្រដ្ឋព្រួយបារម្ភពីសវត្ថិភាព អើប្រ ავ តការបាញ់បោះនេះវាជារឿងកង្វល់នឹងជារឿងដែលជាប្រព័ន្ធសាធារណជនបានលើកឡើងជាទូទៅអំពីជនជាតិជននេះហើយក៏វាបានបដលនៅអត្តពលដកក្រក់សម្រាប់សង្គមខ្មែរដែលដែលមានការបាញ់បោះមានការប្រើប្រាស់គ្រឿងញៀនការប្រព្រឹត្តអំពើប្រីបស័យហើយក្រៅនោះក៏មានការបាញ់តបតគ្នាជាមួយនឹងស្មតិកិច្ចអីហូហែពេលចុះប្រក្រាបកន្លងមកបាន ទប៣រដ្ឋភិបាលសម្រាប់បិទបនល្បែងកាស៊ីណូអនឡាញកាលពីខែសីហាឆ្នាំ2019ក្តីក៏អាជីវកម្មបនល្បែងកាស៊ីណូមួយចំនួននៅតែបើកដំណើរការធម្មតាចំណែកការចម្រិតទារប្រាក់ពីសមណៈជនជាតិចិនក៏នៅតែបន្តកើតមានអត់ធម្មថយជាងនេះទៅទៀតកន្លងមកមានក្រុមប្រដាប់អាវុធជនជាតិចិនកាន់អាវុធទំនើបទំនើបបាញ់បោះទៅតាមហាងភឹកស៊ីដែលធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាច ការបិដើមខេត្តតាលាក៏ឡងទៅអាជ្ញាធរបានខ ੜ ខួននៅក្រត្តជនចាប់ជំរិតជនជាតិចិនបានជាច្រានអ្នកនិងបានដកហូតអាវុធវែងក្ល័យចំនួន7ដើមរួមមានកំភ្លើងម៉ាកអាការ47មួយដើមកំភ្លើងវែងម៉ាក M4 មួយដើមកំភ្លើងក្ល័យម៉ាក AK 54 2ដើមកំភ្លើងក្ល័យម៉ាក AK 59មួយដើមកំភ្លើងក្ល័យម៉ាក SF 98មួយដើមនិងកំភ្លើងក្ល័យម៉ាក Rolo មួយដើមព្រមទាំងក្រប compleeng <coughs> ជាច្រើនក្របទៀតលោកយងកំឯងเตรียมเตียយ៉ាងទទួយដល់រដ្ឋាភិបាលឲ្យមានការស៊ើបអង្កេតឲ្យបានល្អអន់ដើម្បីសុខភាពដល់ប្រជាពលរដ្ឋលោកបន្តថាក្នុងដំណើរការស៊ើបអង្កេតរបស់អាញាធិការនិងក្រសួងពពាន់ត្រូវតែមានដំណាភិបាលឲ្យរដ្ឋាភិបាលត្រូវតែវែកមុខរោគពិភពចំបងអ្នកដែលបានលួចអាវុធឲ្យជនជាតិចិនប្រាប្រាសដល់ខុសច្បាប់រួមទាំងមេខ្លោងរត់ពុនគ្រឿងយានចូលមកកម្ពុជាផក លោកបរមថាសកម្មភាពបាត់ល្មើរបស់អក្រឹត្យជនជួនជាតិចិនទាំងនោះនៅតាមបន្តកាត់មានទៀតនឹងធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិធ្ងន់ធ្ងរឆ្លើយតបបញ្ហានេះស្នងការនគរបាលខេត្តបរសៃហនុលោកជួននរិនទទួលស្គាល់ថាបាត់ល្មើភ ieck ច្រើនគឺបកកោឡើងដោយជួនជាតិចិនប៉ុន្តែលោកអះអាងថាអាញាធិតែងតែចោះបង្ក្រាបបាត់ល្មើដោយឃើញមួយបង្ក្រាបមួយឃើញពីរបង្ក្រាបពីរ លោកបន្តឋានលោកបានដាក់ពង្រាយកងកម្លាំងប្រដាប់អាវុធបន្ថែមទៀតដើម្បីរៀបចំគាំទ្រធ្នាប់ក្នុងការពារសន្តិសុខជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានចម្លែករឿងសើបអង្កេតជល្មើសដែលបានលួចអាវុធឲ្យជនជាតិចិនវិញលោកបដិញ្ញាឋានក្នុងផ្នែករកមុខមេខ្លោងដើម្បីបដិនទាតោតាមច្បាប់ដែលបានសហការជាមួយនឹងសមត្ថកិច្ចជំនាញនិងបរិយាចអាជ្ញា យើងថៅដើមមានយុគឋានជំនាញពាក់ព័ន្ធយើងហាក់ការទៅលើទៅក្រុមដែលមានការស្រង់គ្រូពីប្រញ្ញាតាមផ្លូវច្បាប់យើងអត់ដែរទុកចោលទេនេះណាទោះតែយើងមកក្រាបបានមួយពីរក៏យើងនៅតែបើកការជឿផ្សួរជំនួសបន្តរហូតនេះទេពីធីមិនអោយរលត់និតិវិធីទេយើងទៅដល់ណាគឺយើងពលិតប៉ុណ្ណឹងដែលដៃដល់មានប្រញ្ញាគាត់ពលិត របាយការណ៍ស្នងការនគរបាលខេត្តប ্সা អនុកាលពីឆ្នាំ2019បង្ហាញថាជីវកម្មរួមមានសន្តាគមន៍និងផ្ទះសំណាក់ចំនួន156កន្លែងគ្រប់គ្រងដោយជនជាតិចិនមានចំនួន150កន្លែងការធ ნობ ចំនួន62កន្លែងវិនិយោគដោយជនបរទេស48កន្លែងក្លឹបកម្សាន្តคารាអូខេ41កន្លែងគ្រប់គ្រងដោយជនជាតិចិន ហាងផ្សារចំនួន46កន្លែងគ្រប់គ្រងដោយជនជាតិចិនជាភូចមេធានជាង400កន្លែងក្នុងនោះចំនួន95%គ្រប់គ្រងដោយជនជាតិចិនជុំរឿងនេះអ្នកត្រួតត្រួតសមាគមអាតខុកប្រចាំខេត្តបសេហានុ អ្នកស្រីជាភ្រធារីមានប្រសារថាបទប្បញ្ញត្តិរដ្ឋាភិបាលប្រកាសបិទល្បែងកាស៊ីណូអនឡាញក្នុងឆ្នាំ2019ក៏ដោយអ្នកលួចបោកអាជីវកម្មនេះនៅតែបន្តមានហើយបាត់ល្មើសដែលបង្កឡើងដល់ជនជាតិចិននៅតែបន្តបន្តបបអ្នកស្រីបន្តថាដើម្បីក៏មានការប្រ ap ប្រាស់អាវុធបាញ់បោះដោយសេរីអាជ្ញាធរត្រូវតែអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងនិងសើបអង្កេតរកមុខមេខ្លោងពពន់ទាំងអស់មកដំដឹងទីទោសតាមច្បាប់ យើងនៅតែមានការព្រួយបារម្ភចឹងសម្រាប់ប្រជាប្រិយប្រដ្ឋដែលរស់នៅក្នុងខេត្តបៃនុកព្រោះយើងមិនមែនជាលើកទីមួយទោះបីជាស្ថាប័នប្រកាសឲ្យបិទបាញ់ហ្គេមអនឡាញក៏ដោយប៉ុន្តែកាស៊ីណូនៅតែដំណើរការលេងចឹងมันតែខណៈអត់ទៅមានធ ிய ូយើងចង់និយាយចឹងណាយើងឃើញបាត់លំមឺក៏នៅតែកើតមានដែរព្រោះថ្ងៃពេលខ្លាំងការបាញ់គ្នាឈ្លោះបតាយបតតគ្នាលើក្តារក្តារផ្លូវសាធារណៈក៏មាននៅទីប្រជុំជនក៏មានឯក្តារយកក្តារត្រៀតឡើងយើងលើសូវផ្ទុះអាវុធអីក៏យើងព្រួយបារម្ភដែរ មន្ត្រីសង្គមសេវារូបនេះបានតាមថានាធមមូលដ្ឋានអនុវត្តច្បាប់នៅខ្វះចលោះច្រើនដូចជាបੰដាច់បណ្ដោយឲ្យមានប័ណ្ណលម្អែងការភីណូអនឡាញមួយចំនួនដែលដំណើរការមានការចាប់ចម្រិតការជួញដូរគ្រឿងញៀននិងការកាន់កាប់អាវុធខុសច្បាប់ជាដើម ក <lad> ្នុងរយៈពេល9ខែឆ្នាំ2021អាជ្ញាធរកម្ពុជាបានឃាត់ខ្លួនចន់សំស្័យពាក់ព័ន្ធនឹងគ្រឿងញៀនចំនួន7មួយម៉ឺននាក់និងរបស់គ្រឿងញៀនទ្របជាង1000គីឡូក្រាមក្នុងចំណោមជនសំស្័យទាំងនោះមានមនុស្សជាង6000នាក់ជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនហើយមនុស្សជាង3000នាក់ទៀតរួមទាំងជនបរទេសជាង200នាក់ផងពាក់ព័ន្ធនឹងការប្រាស្រ័យគ្រឿងញៀន ការប្រវត្តិឆ្នាំ2020សមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិនជាង500នាក់ដែលប្រពន្ធនឹងបដអុក្រិតដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាសមត្ថកិច្ចបានដឹងដែលថាជនជាតិចិនដែលត្រូវបានចាប់ខ្លួនភ ieck ច្រើនមានជាប់ប្រពន្ធនឹងការប្រព្រឹត្តអំពើខិតកម្មការចម្រិតរៀបប្រាក់អាង្ពើហាំងសាឆោបោកចារកម្មរត់ពន្ធត្រាំញៀននិងការប្រើប្រាស់អាវុធខុសច្បាប់ And incur my sottie virtue as isray brought the te Washington.